នាងអ៊ីរេណាមាតីណန်โกដែលមកពីទីក្រុងស៊ូមីប្រទេសអ៊ុយក្រែនកាលពីពេលថ្មីថ្មីនេះបានចំណាយពេលរៀនបានកំភ្លើងនិងរៀនសង្គ្រោះបន្ទាន់មុនសង្គ្រាមនាងធ្វើការផ្នែកជួយមនុស្សជួលទូខេណូនិងទូក្តានិងជួយរៀបចំផែនការវិសមាការជូនដល់ពួកគេនៅអ៊ុយក្រែននៅទីក្រុងស៊ូមីអាជីវកម្មប្រភេទនេះមានតាមរដូវកាលដូចជាកាលពីខែធ្នូឆ្នាំ2021នាងមាតីណန်โก បានទៅពលលុញដើម្បីរົບប្រាក់បន្ទាយពេលនៅទីនោះនាងបានលើដំណឹងថារុស្ស៊ីបានឈ្លានពានអ៊ុយក្រែនមិននាមអាម៉េះអាចធ្វើការឬធ្វើអ្វីបានទេមនុស្សគ្រប់គ្នាមើលទូរសាពដែលទៅដើមមកហើយយំនៅថ្ងៃទី១នៃសង្គ្រាមនាងម៉ាធីណងចង់ត្រឡប់ទៅទីក្រុងស៊ូមីវិញប៉ុន្តែមិត្តភ័ក្តិបានប្រាប់នាងថាគេបត់ទីក្រុងហើយគឺមិនអាចត្រឡប់ទៅវិញបានទេ នៅតែជាយីឈោតលកខ្ញុំបានខ្ញុំគិតចង់រកអ្វីធ្វើនៅទីនេះបន្ទាប់មកខ្ញុំបានចាប់ផ្ដើមគិតថាគួរជួយក្រុងស៊ូមីតាមវិធីណានាង마테넨โกនិងអ្នកក្រុងស៊ូមីដតីទីដេនៅប៉ូលូនបានចាប់ផ្ដើមប្រមូលថ្នាំប៉ែតមហូបអាហារនិងសំលៀកបំពាក់សម្រាប់ឲ្យពលរដ្ឋអ៊ុយក្រែនកាលពីខែមេសានាងបានសម្រេចចិត្តត្រឡប់ទៅអ៊ុយក្រែនវិញខ្ញុំបានសម្រេចចិត្តថាដល់ពេលដែលត្រូវទៅអ៊ុយក្រែនវិញហើយ ប្រុសជាតិងាររបស់ខ្ញុំទាំងអស់សុទ្ធតែនៅអ៊ុយក្រែនឆ្កែរបស់ខ្ញុំឈ្មោះទូស្យ៉ាក៏កំពុងរង់ចាំខ្ញុំផងដែរនាងបានទៅអ៊ុយក្រែនវិញដោយមានសាក់នៅលើដៃថាសួស្ដីយើងមកពីអ៊ុយក្រែនដែលនេះគឺជាឃ្លីបដែលអភិបាលតំបន់មីខូឡៃលោកវ៉ាធាលីគីមបានប្រើនៅក្នុងវីដេអូដ៏មានប្រជាប្រិយភាពរបស់លោកហើយឃ្លីបនេះបានខ្លាចជានិមិត្តរូបនៃភាពអងអាចក្លាហាននិងសាមគ្គីភាពរបស់អ៊ុយក្រែនប៉ែលខ្ញុំនៅប៉ូឡូញ ខ្ញុំគ្មានឱកាសបានពេញអាវយឺ т ដូចនេះទេដូច្នេះខ្ញុំទៅសាក់ដៃតែម្ដងហើយឥឡូវខ្ញុំមានអាវយឺ т ដែលខ្ញុំពាក់រហូតខ្ញុំមានអារម្មណ៍ខុសផ្ល្លែកខ្លាំងបើធៀបនឹងពីមុនជីវិតរបស់នៅក្នុងទីក្រុងនេះមានលក្ខណៈបែបផ្សេងលើតែសំឡេងស៊ីរ៉ែនសំឡេងគ្របកំភ្លើងវាគួរឲ្យខ្លាចប៉ុន្តែវាជាស្រុកកំណើតរបស់ខ្ញុំ នាង마르티ណងូក្រុងចាប់ដាមធ្វើការនៅក្នុងវិស័យទិដ្ឋជោម្ដងទៀតនៅពេលណាដែលអាចធ្វើទៅបាននាងក៏ស្រមៃចង់បើកន្លែងលក់រុក្ខជាតិនិងឆ្នៃសួនច្បារផងដែរដើម្បីឲ្យទីក្រុងរបស់នាងមានភាពស្រស់បំប្រមនិងគៀវស្រងាត់ដូចពីមុនឡើងវិញពីរដ្ឋាភិបាលនីវ៉ាស៊ីនតោនខ្ញុំស្រីអ្នកគីណា VOE